ព្រះធម្មីលង្ការមនីច័ន្ទសុជុនព្រះរាជាគណៈធនៈកិត្តិយុនៃព្រះជាណាចក្រកម្ពុជានឹងជាប្រគ្រូជាអធិការវត្តប្រាសាទស្រះកណ្ដាស់ខះខាតបន្ទាយមានជ័យនិងសហការីបាននិមន្តចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារនៃសពមហាឧបាសិកាហុកកៃ លោកនសិប១រយចិត្តិមេត្រីនៅថ្ងៃពុទ្ធ7កើតខែអាសញ្ញឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី13ខែតុលាឆ្នាំ2021នៅក្នុងថ្ងៃនេះព្រះធម្មមេលង្ការមុនីច័ន្ទសុជុនព្រះរាជាគណៈធនៈកិត្តិយុនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រក ्रू ចាធិការវត្តប្រាសាទស្រះកណ្ដាស់ចាស់ខេត្តបន្ទាយមានជ័យ និងសហការីបាននិមន្តចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារនៃសពមហាអបាសិកា៦កៃដែលត្រូវជាញោមស្រីបង្កានរបស់ព្រះទេវៈសទ្ធាពឿយមេត្តាក្នុងនោះកម្មវិធីមនុស្សធម៌បបប្រសានស្រះកណ្ដាខ្ចាស់ដែលដឹកនាំដោយប្រអង្គគ្រូផ្ទាល់បាននាំយកនៅទេយ្យទានមួយចំនួនព្រមទាំងថាវិការចំនួន40ម៉ឺនរៀលសម្រាប់ត្រួតត្រង់កម្មវិធីបុណ្យសពនេះ ស so, okay? really? <speaking> ោមមហាបាសិកាអញ្ជើញទៅការសុខតិភពកំបីឃ្លៀងឃ្លាតឡើយដែលឡាយវត្តប្រសាស្រ្ដស្រាគណៈខ្ចាស់ដែលបាននឹងកំពុងទទួលការចាប់អារម្មណ៍យ៉ាងច្រើនអំពីសំណាក់ពុទ្ធបរិស័ទគ្រប់មកច្ឋានសប្ដងថ្ងៃនេះអារាមទាំងមូលត្រូវបានដើរតាមកលការទាំង៣យ៉ាងរបស់វត្តគឺអប់រំផ្សព្វផ្សាយនិងកសាងសូមប្រកេននិងជម្រាបជូនថាថ្មីថ្មីនេះដើម្បីជាប្រយោជន៍សម្រាប់ភិក្ខុសាមណេរក្នុងវត្តព្រះសង្ឃ អាចារ្យគណៈកម្មការបានផ្តួចផ្តើមធ្វើនៅបុណ្យកឋិននិទានសាមគ្គីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃ14 15កើតខែកដិកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី18 19ខែវិច្ឆិកាឆ្នាំ2021អស្រ័យហេតុនេះសូមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានចូលរួមចាប់មគ្ផលតាមកម្លាំងសទ្ធាច្រិតថ្លារៀងរៀងខ្លួនកំបីអាកខានឡើយ សូមអរព្រះគុណនិងសូមអរគុណ